ស្វាគមន៍មកកាន់ឆានែលប្រូខេអេចអេពីសូតយូរទៅហើយបើសំឡេងនៅអត្តបទដកស្រង់ដល់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1គួរឲ្យចង់វិញណាស់ម្ដាយពពោះបានប្រាំបីខែឪពុកត្រូវចេញទៅបេសកកម្មនៅក្រៅប្រទេសពេលត្រឡប់មកវិញចំថ្ងៃកូនបាត់បង់ជីវិតទៅវិញ ហើយមកក៏ជួបហេតុការណ៍ដ៏គួរឲ្យអាណិតអាសូរបែបនេះឪពុកកណ្ដោះបានចេញទៅបំពេញបេសកកម្មដើម្បីជាតិនៅអង្គការ UN ណាបានស្រាប់មកវិញចំថ្ងៃកូនទទួលមរណភាពបានមិនទាន់នឹងបានឃើញមកកូនស្រួលបួលផងបិទជាគួរឲ្យអាសូរណាស់បាទតាមមូលហេតុអីទៅបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2សមត្ថកិច្ចចម្រោះសារជ្រាវខាត់ខ្លួនគ្រូបង្រៀនម្នាក់ ជាប់ពាក់ព័ន្ធនឹងករណីចែកវីដេអូអាហារភាសកុមារតាមរយៈសារអេឡិចត្រូនិកអាចមកចឹងទៅវិញធ្វើទៅដល់គ្រូបង្រៀនដែលមានចំណេះដឹងខ្ពង់ខ្ពស់ទៅហើយបាទជាមានគំនិតបាទអាហារភាសបែបនេះបាទបង្ហោះវីដេអូអាហារភាសបែបណាទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី3អញ្ចឹងតើបានជាកក្រើកលេខមុខសិតតែតារាល្បីៗចូលរួមនៅកម្មវិធីរបស់ចែកដាណា មកទៅម្នាក់ម្នាក់តែងខ្លួនឡើងកប់ស្អាតណាស់បាទមកប្រិមត្តបានទស្សនាក្នុងរូបថតហើយគិតថានៅក្នុងកម្មវិធីសម្ពោធបាទផលិតផលថ្មីក៏ដូចជាកម្មវិធីផ្សេងៗលោកស្រីទីដានាបានអញ្ជើញតារាកិត្តិយសបាទច្រើនអ្នកមានដូចជាបាទអ្នកនាងពេជ្រសភាលឹមតិចមេងបាទនីកូនីសាបាទព្រមទាំងតារាជាច្រើនបាទចឹងប្រិមត្តយើងមកតាមដានលំអិតនៃអត្តបទទាំងបីនេះដូចតទៅ គួរឲ្យសង្វេគណាស់ម្ដាយពពោះបានប្រាំបីខែឪពុកត្រូវចេញទៅបេសកកម្មនៅក្រៅប្រទេសពេលត្រឡប់មកវិញចំថ្ងៃកូនបាត់បង់ជីវិតទៅទៀតជារឿងពិបាកទទួលយកខ្លាំងណាស់មួយប្រុសបានចាកចេញពីប្រភពលោកនេះតាំងដែលមិនទាន់បានឃើញមុខឪពុកផ្ទាល់ផងក្នុងមួយជីវិតកាលពីម្ដាយពពោះបានប្រាំបីខែឪពុកត្រូវចេញទៅធ្វើបេសកកម្មនៅក្រៅប្រទេសអស់រយៈពេល14ខែហើយត្រូវត្រឡប់មកមេត្តាភូមិវិញមួយសប្បាយអស់ជាមួយម៉ាក់មួយណា បានទៅទទួលលោកឪពុកដែលនឹងត្រឡប់មកបំពេញបេសកកម្មមកទីប្រទេសម៉ាឡេវិញតែអកុសលក្មួយត្រូវជួបគ្រោះអ្នកចរាចរណ៍ស្លាប់ពាក់កណ្ដាលផ្លូវមុនជួបមុខឪពុកហើយម៉ាក់ក្មួយក៏រងរបួសធ្ងន់ធ្ងរទៀតឪពុកក៏មិនទាន់មកដល់ហើយក៏មិនដែលឃើញមកកូនផ្ទាល់ម្ដងណាឡើយតាំងពីក្មួយកើតមកមានអាយុមួយខួបគឺឃើញតាមតាមរយៈទូរស័ព្ទតែប៉ុណ្ណោះឥឡូវចាំពេលឪពុកត្រឡប់មកផ្ទះវិញ បានជាថ្ងៃដែលក្មួយធ្វើឲ្យឪពុករបស់ក្មួយឈឺចាប់យ៉ាងខ្លាំងពិតជាគួរឲ្យសង្វេគខ្លាំងណាស់សូមឲ្យយន្តការក្មួយទៅកាន់ចុកតិភពកុំបីឈ្នីឃ្លាឡើយសូមឲ្យសមត្ថកិច្ចដែលពាក់ព័ន្ធចូលនៅនឹងកន្លែងកើតហេតុនិងស្តុបបែកចានជួយដោះស្រាយនិងស៊ើបអង្កេតដោយយុត្តិធម៌ជនរងគ្រោះដែលជាក្មេងគ្នាមិននឹកអីផងដើម្បីប្រមានដល់អ្នកបើកបលានមិនកាត់ជីវិតពីអ្នកដទី ជនបង្កបើកបុកហើយរត់ចោលឡានចំណែកឯរមដាយពេលនេះកំពុងតែឈឺចាប់ឥតកត់ទេហើយអ្នកស្រីក៏បានបង្ហោះសារដល់សារមិនជួយចិត្តនិងសោកស្ដាយបំផុតថាកូនខ្ញុំលាទៅរហូតហើយគ្មានថ្ងៃវិលវិញទាំងដែលកូននៅក្មេងមិនទាន់បានជួបឪពុកសូម្បីតែម្ដងផងកូនអភ័ព្វណាស់កូនម្ដាយឪពុកមកហើយមិនចាំជួបឪពុកសិនកូនកូនអើយកូនម្ដាយគ្រួសារយើងទទួលយកមិនបានទេ ម្ដាយសូមសងឲ្យកូនកើតមកជាកូនម៉ែម្ដងទៀតណាហើយមានអាយុវែងម្ដាយរងចាំកូនជានិចកូនឆាប់វិលមករកម៉ែវិញម៉ែរងចាំពិធីបុណ្យធ្វើនៅស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំង Facebook ឈ្មោះថាអណិតបានបង្ហោះសារថាប្អូនប្រុសបងអើយមកផ្ទះដើម្បីជួបជុំបងប្អូនកូនប្រពន្ធបាទជាត្រូវបាត់បង់កូន អូនឆាតប្រាប់ជាហោហែតែមិនឃើញប្រពន្ធឆ្លើយតបមិនហ៊ានប្រាប់ទេលាក់ទុករហូតមកដល់ផ្ទះដល់ឆ្ងល់ថាមនុស្សចាំទទួលច្រើនម្ល៉េះរបស់ផ្ញើមិនតាន់ដល់ផងហ្នឹងស្រាប់តែក្រឡេកមកមើលរូបបាត់ប្រាប់ថាកូនបានស្លាប់ហើយឈឺចាប់ណាស់អាណិតណាស់ពិសេសម្ដាយឈឺពោះម្នាក់ឯងមើលថែម្នាក់ឯងស្លាប់ក្នុងទ្រូងឯងបាទប្រិមិត្តនេះទេតើទៅនឹងករណីដល់គួរឲ្យសោកសង្រេងនិងសោកស្ដាយជាទីបំផុត ដែលនេះទៅហេតុម្នាក់បាទទៅបំពេញបេសកកម្មបាទយូអិនណាបាទនៅឯប្រទេសម៉ាឡេណោះទៅតាំងពីកូននៅក្នុងពោះ8ខែបាទជួបមុខគ្នាតាមទូរស័ព្ទណាស្រាប់តែត្រឡប់មកវិញចឹងថ្ងៃកូនជួបគ្រោះអ្នកចរាចរណ៍បាទស្លាប់យ៉ាងអាសូរបាទចឹងបានថាជីវិតមើលមិនឃើញអរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទថ្ងៃនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត
ប្រិមត្តទេគឺតាក់ទងនឹងការចាប់រំទៅលើលោកស្រីទីណាបានបង្កើតកម្មវិធីសម្ពោធបបផលិតផលថ្មីគឺថាបើសិនតែតារាល្បីៗបានចូលរួមបើពិតជាគួរឲ្យសរសើរមែនតើអរគុណប្រិមត្តសម្រាប់ការទាំងដាននៅអត្ថបទខ្លីទាំងបីនេះ